ជំរាបសួរបងប្អូនទាំងនេះហ្នឹងហើយថ្ងៃនេះសូមនិយាយអំពីដំណឹងការដកប្រកាសនៃប្រឡង topic សម្រាប់បងប្អូនដែលចុះឈ្មោះប្រឡង topic កាលពីថ្ងៃកាលពីខែ5ហើយប្រឡងខែ7ថ្ងៃទី14នេះអញ្ចឹងសម្រាប់បងប្អូនដែលឲ្យខាងខ្ញុំចុះឈ្មោះជូនហើយអត់ទាន់បានប្រកាសដៃអញ្ចឹងសូម channel page ដើម្បីខ្ញុំ sell ប្រកាសដៃជារូបផ្ញើទៅឲ្យហើយបើសិនជាបងប្អូនដែលមានមិនសិន friend ឬក៏ការយ៉ាងឡៃស្រួលបងប្អូនអាចប្រាប់ឲ្យការយ៉ាងគេ print ប្រកាន់ដៃប្រឡងហ្នឹងឲ្យឬក៏មណ្ឌលភីច្រើនឥឡូវនេះគេមានម៉ាស៊ីន print នៅកន្លែងមណ្ឌលអញ្ចឹងបងប្អូនគ្រាន់តែមាន ID លេខកូដហើយនឹងរូបថតនៅប្រកាន់ហ្នឹងទៅយកទៅដល់កន្លែងសាលាសាលាគេនឹងចេញប្រកាន់ដៃបងប្អូនគេនឹង print ឲ្យណាដើម្បីយើងទៅប្រឡងហើយការប្រឡង topic នេះវាងាយស្រួលយកបន្ទុះដែរដោយសារមានតែវិញ្ញាសាស្ត្រស្ដាប់វិញ្ញាសាអានទេអញ្ចឹងណាអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាទៅប្រឡងបានជោគជ័យហើយដូវវិសាបានជោគជ័យពួកការដូវវិសាឥឡូវយើងស្រួលច្រើនឲ្យទៅពលមានពីសាករ៉េពាក់ខែយើងរៀងបាន20ឆ្នាំក្នុងមួយឆ្នាំយើងអាចដាក់បានហើយតែតកែយល់ព្រមផងដែរអញ្ចឹងសម្រាប់បងប្អូនឯងអត់មានប្រកាន់ដៃសុំឆាន់មកខាងខ្ញុំព្រោះបងប្អូនឲ្យខាងខ្ញុំចុះច្រើនអញ្ចឹងអត់ដឹងថាមួយណាខ្លះអញ្ចឹងបងប្អូនត្រូវតាមណាខ្លួនខ្លះហើយនៅពេលដែលដឹងថាចិត្តដងឲ្យប្រឡងហើយសុំឆាន់មកខាងខ្ញុំសែលប្រកាន់ដៃប្រឡងហើយហើយបើសិនជាបងប្អូនអត់ឆាន់មកទេអានឹងទំនួលក៏ត្រូវបងប្អូនទាំងអស់គ្នាព្រោះបងប្អូនឆានមកម្ដងមួយម្ដងមួយអញ្ចឹងខ្ញុំមិនដឹងថាមួយណាអត់ទេអញ្ចឹងណាអញ្ចឹងមានប៉ុណ្ណឹងហើយវគ្គសាវិទ្យាប្រូក្រាមដំណឹងមួយទៀតគឺវគ្គសាវិទ្យាប្រូក្រាមគេចុះឈ្មោះប្រឡងនៅថ្ងៃទី9ខែ7ហ្នឹងហើយសម្រាប់បងប្អូនដែលមានដំណងចង់ប្រឡងសាវិទ្យាប្រូក្រាមអាចឆានមកកាន់ page ដើម្បីខ្ញុំរៀបចំជូនបើបងប្អូនឲ្យខាងខ្ញុំចុះជូនប៉ុន្តែបើបងប្អូនគិតថាបងប្អូនចុះខ្លួនឯងបានអាចចុះបានចុះបានទាំងតាម computer និងតាមទូរស័ព្ទដៃតោះនេះចុះឈ្មោះថ្ងៃទី9ខែ7ប្រឡងថ្ងៃទី3ខែ8អញ្ចឹងសម្រាប់បងប្អូនដែលចង់ចុះឈ្មោះអាចចុះឈ្មោះបានអូខេអញ្ចឹងដំណឹងហ្នឹងមាន2ហ្នឹងទី1ការដកប្រកាន់ដៃប្រឡងទី2ការចុះឈ្មោះប្រឡងសាវិទ្យាប្រូក្រាមហើយទី3គឺវគ្គសិក្សាខាងខ្ញុំគឺបងប្អូនដែលត្រូវការសភើពាក្យនិងវេយ្យាករណ៍គ្រប់ប្រភេទដែលមានប្រយោជន៍ជាភាសាខ្មែរសម្រាប់បងប្អូនសាវិទ្យាករណ៍ក៏ដូចជាបងប្អូនត្រូវការរៀនពាក្យធៀបប្រឡងក៏ដូចជាប្រើប្រាស់ប្រចាំថ្ងៃនិងមួយទៀតសភើនេះគឺជាសភើនិយាយពីមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយក៏ដែរនិងវិញ្ញាសាប្រឡងដូចវិសាហើយបងប្អូនដែលត្រូវការសភើអាចឆានមកមួយទៀតខ្ញុំក៏មានវគ្គសិក្សាជាវីដេអូមានថាខ្ញុំបានថតជាវីដេអូពន្យល់នៅមេរៀនពាក្យវេយ្យាករណ៍សន្និសីទបានវប្បធម៌ក៏ដែរតាមសភើក្រសួងហើយដាក់វីដេអូនោះនៅក្នុង Facebook ក្រុមតាមលំដាប់ដើម្បីបងប្អូនអាចសិក្សាគ្រប់ពេលទៅនេះងាយយល់អាចប្រើប្រាស់ប្រចាំថ្ងៃផងអាចទៅប្រឡងដូចវិសាផងតោះនេះអញ្ចឹងបងប្អូនដែលត្រូវការអាចឆានពេកបានខាងខ្ញុំនៅរៀបចំជូនរាល់ការសិក្សាបងប្អូនមានចំណងក៏ឆានពក្សាបានផងដែរទាំងការដូវវិសាក៏ដូចជាមេរៀនហើយខ្ញុំក៏មានវគ្គវិញ្ញាសា topic នេះផងដែរសម្រាប់បងប្អូនដែលចង់ប្រឡង topic 1 topic 2 topic 1 topic 2ហ្នឹងគឺនិយាយពី topic កម្រិត1កម្រិត2ណាបងប្អូនមិនមែន topic 2ធំទេអញ្ចឹងបងប្អូនសូមតាមដានផងអូខេអញ្ចឹងវីដេអូខ្លីនេះមានប៉ុណ្ណឹងសូមគោរពបងប្អូនទៅប្រឡងបានជោគជ័យហើយបងប្អូនដែលត្រៀមប្រឡងដូចជាត្រៀមនឹងចាប់តាមសិក្សាដើម្បីប្រើប្រាស់ប្រចាំថ្ងៃក៏ដូចជាសិក្សាដើម្បីដូវវិសាអាចឆានពេកខាងខ្ញុំពិគ្រោះជូនអរគុណជំរាបលា